ទុំយឺតបន្តិច រៀងទុំយឺតហ្នឹងណា បាទ ប៉ុន្តែមកវឹកមុនរៀងកៀងមែន បាទ កៀងប៉ុន្តែឥឡូវឃើញចេញមកច្រើន បាទឡើងអាយីអាយងនេះអីចឹង ព្រោះអីការមកមុនហ្នឹងឮគាត់ប្រាប់ថាវារៀងកៀងវាត្រឹង បាទ វា អាយង វាអត់សូវចេញ បាទ តែមកឥឡូវរៀងគ្រាន់បើវិញនេះ បាទបាទអាយីអាយងពេញហ្នឹង បាទ រស់10ព្រួយមើលនេះ ច្រើន ទៅព្រួយមើល អូយច្រើនមែនតើបងប្អូន ដល់ឡើងខាប់មក បាទ ខាប់ខាប់មកដើមដើម បាទទោះបីជាយើងកំពុងតែជួបប្រទះជាមួយនឹងបញ្ហាអាកាសធាតុក៏ដោយម្ដងថ្ងៃនេះដែរបងប្អូនគឺថ្ងៃទី11ខែ3ឆ្នាំ2025បងប្អូន បាទ ដូចជាក់ស្ដែងយើងបានទៅដើរមើលស្ទឹងតែទូទាំងចំការទាំងមូលហើយបងប្អូន ក្តាប់ចង់បាក់មេឃ បាទ អត់ទៅទុំទេក្តាប់ចង់បាក់មេឃ ក្តាប់ច្រើន បាទច្រើនមើលរក អូច្រើនមែនតើបង ក្តាប់ចង់បាក់មេឃមកក្លាយច្រើនតា ច្រើន បាទច្រើន បាទឲ្យបងប្អូនបានសង្កេតមើលនៅទោះបីជាបងប្អូនឃើញថាមានបញ្ហាខ្មៅនេះដោយសារតែវាមានបញ្ហាអាកាសធាតុដែលយើងបាញ់ទប់ទល់វាមិនតាន់អញ្ចឹងវាធ្វើឲ្យដំណាំហ្នឹងវារៀងមានសភាពមានប៉ះពាល់ជាមួយនឹងអាកាសធាតុខ្លះដែរប៉ុន្តែបងប្អូនមកដល់ថ្ងៃនេះដែរណានៅចការមួយចំនួនគឺយើងសង្កេតឃើញថាមានបញ្ហាច្រើនមែនទែនទាក់ទងនឹងបញ្ហាកាំងធ្វើឲ្យផ្កាមិនព្រមត្រឹងហើយក្រៀមមិនព្រមលោតក្តាប់ប៉ុន្តែ ជាក់ស្ដែងចំការអតិថិជនដែលគាត់បានប្រើប្រាស់ជាមួយនឹងផលិតផលរបស់ក្រុមហ៊ុនយើងដូចបងប្អូនបានឃើញណាទោះបីជាអាកាសធាតុមានបញ្ហាយើងម្ចាស់ចការគាត់មិនបានថែទាំវាទាន់ពេលវេលាក៏ដោយក៏យើងនៅតែទទួលបានផលផ្លែផ្កាល្អមែនទែនដូចអ៊ំប្រុសគាត់អឺជំរាបប្រាប់មុនហ្នឹងគឺផ្លែរយរីងរយោងពេញទាំងដើមហ្នឹងតែម្ដងបងប្អូនណា បងប្អូនមើលអូយស្លឹងតែគ្រប់មែកគ្រប់ដើមផ្កាវាចេញមកល្អមែនតើដោយសារតែពីមុនហ្នឹងកាលពីថ្ងៃទី11ខែ2ឆ្នាំ2025ហ្នឹងយើងទទួលបានព័ត៌មានពីអតិថិជនយើងថាគាត់មានបញ្ហាកាំងវាត្រឹងប៉ុន្តែក្រោយពីយើងបានណែនាំគាត់ចាប់ពីថ្ងៃ12នេះមកដល់ឥឡូវនេះវាមួយខែបងប្អូនអញ្ចឹងតើតើនឹងការណែនាំឲ្យគាត់បាញ់គាត់បានបាញ់តាមការណែនាំរបស់ក្រុមហ៊ុនយើងនឹងប្រើប្រាស់ជាមួយនឹងផលិតផលរបស់យើងទៀតនោះ គឺលទ្ធផលដែលគាត់ទទួលបានហ្នឹងដូចបងប្អូនបានឃើញនៅក្នុងរូបភាពគឺយើងទទួលបានគួរសមប៉ុន្តែវាដដើមជាមួយនឹងទឹកភ្លៀងផងណាអាកាសធាតុក្តៅផងវាធ្វើឲ្យមានសភាពក្រៀមក្លិតខ្លះហើយបងប្អូនប៉ុន្តែយ៉ាងណាតើតើនឹងអាផ្លែដែលល្អល្អហ្នឹងគឺវានៅច្រើនជាងអាខូចណាបងប្អូនគឺបងប្អូនបានសង្កេតមើលជាក់ស្ដែងបើយើងប្រៀបធៀបជាមួយនឹងចកាបងប្អូនយើងមួយចំនួន ប្រហែលជាអាចនឹងជ្រាបច្បាស់ជាមួយនឹងការដែលយើងបានចោះមកនេះណាបងប្អូនទោះបីជាដូចនៅបញ្ជាក់ជាមួយបងប្អូនអញ្ចឹងទោះបីជាយើងមានបញ្ហាអាកាសធាតុយ៉ាងណាក៏ដោយណាតែយើងយើងអាចទប់បានខ្លះនៅនេះដោយសារតែយើងបាញ់អត់តន់ណាបងប្អូនព្រោះយើងបាញ់ទប់ជាមួយនឹងមេឃភ្លៀងតន់វិញបងប្អូនវានឹងល្អខ្លាំងមែនទែនដោយសារយើងបានអត់បាន ក្តាប់ឡាយីអាយង ទប់ទល់អញ្ចឹងវានឹងយឺតអញ្ចឹងធ្វើឲ្យអាកាសធាតុវាមិនល្អហ្នឹងវាដដើមទៅខ្លះអមអាអាខ្មៅខ្មៅហ្នឹងប្រហែលជាមកពីយើងបាញ់វាអត់តន់តាក់ទៅណាពេលមេឃភ្លៀងណា បាទហ្នឹងហើយ បាទ វាខូចខ្លះតិចតួច បាទប៉ុន្តែខូចខូចតិចតួចមែនតើអម បាទតិចតួច មិនថាយើងថាបដល់រដូវកាលនេះដោយសារយើងដដើមជាមួយនឹងអាកាសធាតុផង ខូចមួយមួយតិចតួចតិចតួច បាទបើយើងអត់បើយើងអត់វាវាអត់មានខូចសោះវាចិត្តទៅតម្លៃកណ្ដឹងណា បាទ តែថាបើយើងបានបានយើងបានថែទាំវាទៅវាអាចថាវាវាទៅដែរវាទៅនៅកម្រិតទាប តិចតួច វាអត់ទៅទាំងអស់ទេ អត់ទេ វានៅច្រើនដូចយើងបានឃើញណា បាទនៅ មកចកោមមកចកោមយាយចំមកចកោមដែលចាប់ពី3 4ឡើងទៅគឺល្អហើយប៉ុន្តែចាក់ មាន10ចង់20 បាទប៉ុន្តែយើងនិយាយនេះយើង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 និយាយអត់តិចទេណា ខូចតិចតួច ណាអាច្រើនយើងអត់ទាន់និយាយទេ បាទច្រើន បាទ ទៅមើលមេឃណៃ បាទឡើងឡើងណែនចេះហ្មង បាទបើយើងមើលបើយើងចុះមកប្លុកវិញមក ណែនចេះហ្មង ងាកទៅណាក៏ផ្លែងាកទៅផ្លែហើយ ឡើងឡើងយឹបមេឃហ្នឹង មិនមែនតែមកកន្លែងហ្នឹងឯងយើងដើរតាំងពីមុខមកដល់ក្រោយ ឡើងយឹប ដើរតាំងពីមុខមកដល់ក្រោយយើងមើលឃើញទោះបីជាឃើញមាននេះអាភាពស្វិតនឹងក៏ដោយប៉ុន្តែបើយើងនិយាយពីផលិតផលរបស់យើងគឺវាទប់បានច្រើន ណាលោកគ្រូដើរមកម្សិលមិញយើងឃើញចកាគឺមានចកាមួយចំនួនក្រៀមច្រើនណាប៉ុន្តែជាក់ស្ដែងយើងមកមើលចកាអតិជនដែលគាត់បានប្រើប្រាស់អឺចកានេះយើងណែនាំគាត់តាំងពីថ្ងៃទី11ខែ2ឆ្នាំ2025 បាទ ប៉ុន្តែបន្ទាប់ពីគាត់បានប្រើហើយយើងចុះមកជួបគាត់មិញឬគាត់ប្រាប់ថាឥឡូវហ្នឹងវាផ្លែច្រើនហើយណាយើងមកឃើញដូចជាក់ស្ដែង ផ្លែច្រើនមែនប៉ុន្តែវាដដើមជាមួយទឹកភ្លៀងខ្លះហើយដោយសារខែនេះហើយវាមានសភាពអឺរៀងទ្រុឌទ្រោមខ្លះហើយជាមួយនឹងអាកាសធាតុបើយើងមិនប្រយ័ត្នយើងថែទាំវាមិនតាន់ទេច្បាស់ណាស់នឹងមេឃដដើមយកអស់ហើយដូចជាក់ស្ដែងអតិជនយើងមួយចំនួនគាត់បានបាញ់តាន់ពេលវេលាអាចការពារបានច្រើនបើយើងអត់បាញ់អត់តាន់ទេនឹងវាអាចទៅច្រើនតាមនឹងប៉ុន្តែបើនិយាយពីប្រសិទ្ធភាពសម្រាប់អតិជនដែលប្រើប្រាស់ជាមួយនឹងផលិតផលរបស់ក្រុមហ៊ុនយើងវិញបងប្អូនជាក់ស្ដែងតែម្ដងមិនថាចេះតែនិយាយទេបងប្អូនថាយើងមើលឃើញនឹងភ្នែកនេះវាមានបញ្ហាខូចក៏វាខូចតិចតួចដែរដូចអ៊ំប្រុសមិញគាត់មានប្រសាសន៍អញ្ចឹងវាបានច្រើនជាងខូចបើចការខ្លះយើងក៏លេចមើលទៅដូចបងប្អូនដែលកំពុងតែតាមដានវីដេអូជាមួយយើងខ្ញុំនេះផ្ទាល់ប្រហែលជាបងប្អូនអាចនឹងដឹងច្បាស់ជាងខ្ញុំទៅទៀតអឺដោយសារចការមួយចំនួនណាគឺយើងចុះទៅវាអត់មានក្តឹបលោតមកផងហើយអាក្តឹបលោតមក2 3ហ្នឹងវាខូចទៀតវាអត់នៅតែសម្រាប់អតិជនរបស់យើងគឺសឹងតែគ្រប់មែកគ្រប់ដើមទៅហើយបងប្អូនអត់អន់ទេគឺចាញ់មកសឹងគ្រប់មែកគ្រប់ដើមបានច្រើនអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនយើងដែលកំពុងតែជួបប្រទះជាមួយនឹងបញ្ហាគាំងទ្រឹងអត់ព្រមលោតក្តឹបផ្កាក្រៀមបងប្អូនអាចទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមាននៅក្នុងវីដេអូយើងខ្ញុំនេះបានដើម្បីទទួលបាននូវការប្រឹក្សាលម្អិតទាក់ទងនឹងបច្ចេកទេសក្នុងការប្រើប្រាស់និងធ្វើឲ្យទិន្នផលរបស់យើងនឹងបានត្រឡប់មកវិញជៀសវាងកុំឲ្យវាខូចខាតច្រើនជាងនេះបន្តទៀតបងប្អូនព្រោះអីយើងគិតទៅមកដល់ថ្ងៃនេះវាគៀកមែនតើវាចូលចិត្តពាក់កណ្ដាលខែ3វិញហើយបងប្អូនព្រោះថ្ងៃ11ខែ3ឆ្នាំ2025ទៅហើយបងប្អូនអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនយើងកំពុងតែជួបជាមួយនឹងបញ្ហាបងប្អូនអាចទំនាក់ទំនងដើម្បីប្រឹក្សាយោបល់ពីក្រុមការងារបច្ចេកទេសរបស់យើងដែលមានបទពិសោធន៍ជាយូរឆ្នាំកន្លងណាស់មកហើយអញ្ចឹងវីដេអូនេះដែរខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្នេះសូមអរគុណ។